បាទសួស្តីប្រិមិត្តជា HSO2 ទាំងអស់គ្នាបាទថ្ងៃបណ្ដាលគឺខ្ញុំនិយាយពាក់ព័ន្ធអំពីបាទជា HSO2 beta test របស់ពួកយើងបាទដែល server របស់ពួកយើងទើបតែធ្វើរួចរាល់ហើយមួយទៀតបាទពួកយើងនឹងនិយាយពាក់ព័ន្ធអំពី server official របស់ពួកយើងដែលបើកនៅថ្ងៃអនាគតនៅចុងវីដេអូអញ្ចឹងណាប្រិមិត្តបាទឥឡូវនេះគឺយើងក៏លើកទៅបាទនិយាយពាក់ព័ន្ធជាមួយនឹង server ជា HSO2 beta test វិញបាទចំពោះ server ជា HSO2 beta test នេះគឺជា server ដែល free បាទគឺ server ដែលយើង test សាក់ល្បងបាទគឺឲ្យប្រិមិត្តមកសាក់ល្បងនៅលើ server របស់យើងតែមាន item free ហើយក៏ដូចជាបាទសំភារៈផ្សេងផ្សេងគឺ free ទាំងអស់អញ្ចឹងណាប្រិមិត្តបាទហើយមួយទៀតគឺចង់ឲ្យប្រិមិត្តតេសពាក់ព័ន្ធជាមួយនឹងគុណភាព server របស់ពួកយើងដែលពួកយើងធ្វើកន្លងមកនេះបាទឥឡូវនេះគឺកុំឲ្យប្រិមិត្តខាតពេលយូរគឺយើងចូលទៅកាន់ server របស់យើងទាំងអស់គ្នាបាទឥឡូវគឺខ្ញុំបង្កើត account ហើយក៏ដូចជាឈ្មោះហើយបាទឥឡូវនេះគឺយើងចូលទៅតេសទាំងអស់គ្នាបាទឥឡូវគឺខ្ញុំ enter game បាទអូឥឡូវគឺ disconnect បាត់ហើយបាទឥឡូវគឺខ្ញុំវាយសារជាថ្មីបាទអូខេគឺឥឡូវគឺឈ្មោះរបស់ខ្ញុំបាទជា HSO2 beta បាទឥឡូវគឺយើង enter ចូលទៅបាទតើប្រិមិត្តទាំងអស់គ្នាគឺដឹងថា server របស់ពួកយើងគឺមានអ្វីខ្លះបាទគឺ server GHSO2 beta test នេះផងដែរគឺជាបាទ server ដំបូងគេហើយក៏ជា server client ដំបូងគេដែរដែលជា client 2008បាទដែលជា client កាលពីជាង10ឆ្នាំមុនបាទរំលឹកដល់អនុស្សាវរីយ៍កាលពីយើងលេង internet ហើយក៏ដូចជាបាទការលេងកិច្ចសាលាបាទបន្តិចបន្តួចបាទហើយនិយាយនេះគឺមិនចង់ហែកគេខ្លួនឯងទេបាទកាលពីជាង10ឆ្នាំមុនបាទគឺពួកយើងបានបាទងប់ងល់នឹងវាខ្លាំងមែនទែនបាទឥឡូវនេះគឺពួកយើងបានបាទសម្រិតសម្រាំងហើយក៏ដូចជាធ្វើ server មួយបែប free បាទជា beta test ឲ្យប្រិមិត្តសាក់ល្បងមុននឹងពួកយើងចេញជា server official បាទឥឡូវនេះគឺយើងក៏លេខទៅមើលបាទserver ដែលយើងគួរនិយាយនៅពេលឥឡូវនេះគឺថាទី1គឺ server របស់យើងគឺ free គ្រប់យ៉ាងបាទនៅពេលឥឡូវនេះគឺជា server beta test បាទពួកយើង free ទាំង checkpoint បាទគ្រប់យ៉ាងគឺ free បាទពួកយើងបើកមកគឺ free ទាំងអស់បាទឥឡូវនេះគឺយើងក៏លេខមកលើ GM item បាទយើងក៏លេខមកលើ GM item យើង click ទៅលើ GM item ហ្នឹងមកគឺយើងជាន់បាក់បាទជាន់បាក់មកបាទគឺមានបាក់ជាច្រើនបាទមាន SM មាន WS មានបាទ MA មាន BC អីចឹងទៅបាទចំពោះខ្ញុំបាទផ្ទាល់គឺខ្ញុំភាគច្រើនគឺបាទមិនចោលទេបាទគឺបាក់សៅលីងបាទគឺ SM បាទបាទបន្ទាប់ពីយើងคลิกបាក់ SM នេះហើយបាទគឺវានឹង load direct lock out game របស់យើងចេញតែម្ដងបាទឥឡូវគឺយើង lock out មកបាទឥឡូវយើង lock in ចូលវិញបាទបន្ទាប់ពីយើងចូលបាក់ហើយគឺវានឹង load មក level 99ឲ្យពួកយើងតែម្ដងបាទគឺបាក់ SM បាទបន្ទាប់មកទៀតបាទគឺយើងនឹងមានអ្វីជាច្រើនបាទក្នុងការបាទបើកឲ្យប្រិមិត្តបាទសាក់ល្បងបាទទី1បាទគឺយើងអត់មាន item អីទេបន្ទាប់មកទៀតគឺយើងនឹងមានសេះបាទសេះ75បាទយើងអាចទៅទិញនៅលើ checkpoint ក៏បានដែរបាទប្រិមិត្តគឺអាចទិញបានតាមចិត្តបាទយើងចូល Holy Mall បាទមើលទៅមាន item មាន checkpoint មានអ្វីដែលយើងចង់ត្រូវការគឺយើងអាចបើកបានទាំងអស់បាទគឺ free បាទហើយឥឡូវគឺយើងចូលមកបាទអូខេបាទប្រិមិត្តគឺមាន checkpoint ទាំងអស់បាទឥឡូវគឺខ្ញុំទិញសេះបាទនេះសេះមានសេះសមានសេះក្រហមតាមអ្វីដែល player ចង់បានបាទទិញមកគឺ free ទេបាទយើងជិះមកបាទនេះអាឡេខ្ញុំជិះសេះនេះវិញបាទសេះនេះស្អាតជាងបាទសេះប្រចាំតកោរបស់ពួកយើងបាទអូខេបន្តមកទៀតបាទប្រិមិត្តបើក item របស់យើងមកគឺយើងបើកនៅលើ GM បាទGM tool បាទពេលយើង right click មកគឺយើងបាទមានបាទចូលកន្លែង character requirement បាទចូលមកបន្តមកទៀតបាទប្រិមិត្ត select មកបាទយកលេខ0ដំបូងគេគឺមាន HS gold master គឺបូក13បាទប្រិមិត្តបាទគឺបូក13ហើយបន្តមកទៀតគឺយើងចូលកន្លែងដដែលបាទទី1នឹងមកបន្តមកទៀតគឺយើងចូលលេខ1បាទគឺនឹងមានបាទ HS Gold Jet បាទគឺមាន Jet ផ្សេងផ្សេងបាទទី1គឺមាន HS Peel ទី2គឺមាន HS Stone ហើយនឹងទី3គឺមាន HS Golden Seal បាទប្រិមិត្តគ្រាន់តែឃើញ Jet ទាំងអស់នេះក៏មានអារម្មណ៍ថាអូកាលពី10ឆ្នាំមុនគឺសបាយខ្លាំងមែនទែនបាទគឺយើងអត់បាយអត់ទឹកគឺដសារតែ Jet 3 4ហ្នឹងហើយអាយធំនេះបាទអូខំសំលុយបាទប្រិមិត្តប្រហែលជាដឹងហើយប្រិមិត្តដែលមើលវីដេអូនេះគឺប្រកាសជាដឹងហើយប្រកាសជាយល់ហើយថាអត់បាទបើសិនជាយល់ហើយនឹងដឹងហើយនឹងនឹក memory ចាស់ចាស់គឺអាចចូល comment បាទនៅក្នុង
channel YouTube ហើយក៏ដូចជាបាទ Facebook page របស់GHSO2 របស់យើងបាទឥឡូវនេះគឺយើងបន្តមកបាទយើងបានចែក HS Golden Sea ហើយក៏ដូចជាបាទ HS Peel ហើយយើងនឹងមានបន្តទៀតបាទគឺមានបន្ទាប់ពីយើង right click ហើយយើងយកទី3គឺយើងនឹងមាន Eastern Dragon បាទ Original បាទកាលពីមុននឹងនិយាយពីថាវេទនាក្នុងការរកណាស់បាទតែមិនងាយបានទេហើយរោគពិបាកខ្លាំងមែនតើបាទគឺយើងមាន Eastern Dragon ចំនួន1គូបាទហើយEastern Dragon នេះគឺ original តែម្ដងប្រិមិត្តបាទស៊ីនហ្មងបាទហ្នឹងហើយបាទហើយមួយទៀតបាទពេលដែលយើងរៃคลิกមកបន្តទៀតគឺយើងនឹងមានបាទអាវុធ AP បាទអាវុធ AP +13 បាទអាវុធ AP +13បាទឥឡូវយើងចុចមកបាទឥឡូវយើងមានអាវុធ AP បាទប្រិមិត្តដែលលេងបាទ CHSO2 គឺដឹងហើយបាទសម្រាប់ផ្សេងទៀតក៏ដឹងដែរបាទ AP យើងគឺចុចមកបាទនឹងលោតបាទ INT 100បាទគឺកប់សេរីតែម្ដងបាទប្រិមិត្តបាទបន្តមកទៀតយើងជីសេះមកឥឡូវយើងទៅមើលបន្តទៀតបាទគឺយើងនឹងមានបាទចែកតៃស៊ូបាទចែកតៃស៊ូ Goal នេះគឺប្រិមិត្តក៏ប្រហែលជាផ្លិចដែរមើលទៅបាទតែយើងរំលឹកមកវិញបាទគឺលេខ5ចែកតៃស៊ូ Goal បាទឃើញទេបាទប្រិមិត្តគឺមានផ្សេងផ្សេងបាទ2 4 6មុខផ្សេងផ្សេងគ្នាបាទទី1គឺបូក STR 45ជាមួយនឹង HP 10ទី2គឺបូក AGI ជាមួយនឹង HP 10% បាទ VAT 45ជាមួយនឹងបាទ Mix បាទ Maximum HP ចំនួន 10% បាទ INT OBS បាទមានដូចជាបាទ Damage អីចឹងទៅបាទមានផ្សេងផ្សេងគ្នាទៀតបាទបាទឥឡូវគឺខ្ញុំ review តែប៉ុណ្ណឹងឯងបាទកុំឲ្យវីដេអូយើងវែងពេកបាទឥឡូវយើងទៅមុខទៀតបាទឥឡូវគឺយើងបាទ review ទី1អស់ហើយឥឡូវយើងចូលទី2ម្ដងបាទទី2គឺចូល get item ហើយនឹង order មកហើយបន្តមកទៀតយើងយកទី1គឺនឹងទទួលបាន 5,000 gold បាទហើយបន្តមកទៀតយើងចូលទី2ដដែលហើយបន្តមកទៀតយើងនឹងចុចទី2មកយើងនឹងឃើញបាទ get living skill បាទហើយប្រិមិត្តគឺអាចចង់ learn skill មួយណាក៏បានដែរតាមតែអ្វីប្រិមិត្តចង់learn បាទគឺអាច learn ដើម្បីប្រើប្រាស់វាសម្រាប់ផលិតអីចឹងទៅបាទផលិត item អីផ្សេងផ្សេងណាអ្វីដែលប្រិមិត្តចង់នេះណាចង់ផលិតចង់អីចឹងទៅបាទឥឡូវបន្តមកទៀតបាទគឺយើងនឹងមានបាទនេះបាទនេះគឺសម្រាប់បាទគឺមានដូចជាបាទ stone បាទគឺមានដូចជាអានេះសម្រាប់return បាទគឺ return សម្រាប់បូកពី15ពី8រហូតដល់15ហើយនឹង auto បូក7បាទហើយបន្តមកទៀតយើងយកតដែមកហើយបន្តមកទៀតយើងយកកន្លែងចាស់តដែមកបាទយកទី3នឹងទៀតមកហើយបន្តមកទៀតគឺយើង get មកចុចចុចកន្លែង get ហ្នឹងគឺនឹងទទួលបាន stone 100ហើយប្រិមិត្តចុចទៅបាទតាមតែអ្វីតែប្រិមិត្តចង់ចុចបាទចុចប្រមាណដងក៏បានដែរគឺអត់បញ្ហាបាទសេរីបាទគឺ free បាទបន្តមកទៀតគឺយកទី4គឺនឹងមាន PK បាទPK មានដូចជាបាទទី1គឺនេះបាទ recovery peel មាននំ INT 90មាននំ STR 90ហើយនំ VIT 90ហើយនឹង injury បាទនំ injury ហើយ VIT អីចឹងទៅបាទបន្តមកទៀតគឺយើងចូលនៅបាទទី4គឺនឹងមាន outfit គឺសម្រាប់ support ដែរណាប្រិមិត្តបាទគឺយើងអត់ទាន់មាន outfit សម្រាប់បូក effect អីទេបាទអានេះគឺ outfit ពាក់សម្រាប់ support ដែលប្រិមិត្តចង់ពាក់ outfit គឺយើងអាចពាក់បានណាប្រិមិត្តបាទគឺយើងចុចកន្លែងនេះមកបាទហើយបន្តមកទៀតជប់ចាំមកផ្លែប្រិមិត្តនេះបាទយើងចុច100អីហ្នឹងមកបន្តមកទៀតយើងទិញ outfit ដែលអ្វីដែលយើងចង់ទិញមកបាទបាទឥឡូវយើងចុចមកឥឡូវខ្ញុំពាក់អានេះអត់ទេអត់ស្អាតទេបាទហើយយើងពាក់អាវនំប៉ាវបាទអាវសេរីចាស់យើងបាទយើងពាក់អាវនំប៉ាវមួយសែតមកហើយបន្តមកទៀតយើងចុចមកបាទហើយបន្តមកទៀតយើងរៃคลิกមកយើងយក add outfit មកយើងពាក់ item support អីមួយសែតអញ្ចឹងណាប្រិមិត្តបាទហើយតាមប្រិមិត្តចង់ពាក់អីអញ្ចឹងទៅបាទបាទបន្តមកទៀតយើងបាទពាក់កបាមួយមកបន្តមកទៀតពាក់អាវបាទយើងនិយាយទៅសាមញ្ញទេបាទប្រិមិត្តធ្លាប់លេង server ចាស់ចាស់គឺប្រិមិត្តដឹងហើយបាទវាមិនខុសពី server ចាស់ចាស់យើងប្រហែលទេប៉ុន្តែសំខាន់គឺបាទ server ដំបូងគេមកអស់គឺបាទ client original 2008បាទដែលជា client បាទជា client ដែលរំលឹកអតីតកាលដល់ប្រិមិត្តបាទចាស់ចាស់បាទហើយក៏ដូចជាប្រិមិត្តថ្មីថ្មីដែលគាត់បាទរំលឹកកាលពីជាង10ឆ្នាំមុនបាទនឹកឃើញក៏មានអារម្មណ៍ថាចង់លេងដែរបាទប្រិមិត្តបាទ GM បាទចង់លេងខ្លាំងមែនតើបាទឥឡូវគឺបានហើយបាទគឺបានសម្រេចដោយបំណងបាទបន្តមកទៀតបាទប្រិមិត្តបន្ទាប់ពីយើងចូលបាទប៉ុន្មាននេះមិញបាទទី3បាទតើបើយើងចូលទី3អស់អធិស្ស្រ័យបាទប្រិមិត្តមិញដូចជា
ទី2ទេបាទហ្នឹងហើយទី2បាទទី2បន្តមកទៀតយើងយកបាទនេះគឺមានដូចជាតៃស៊ូបាគូបាទអានេះគឺប្រិមិត្តចង់ធ្វើបាគូអីក៏បានដែរបាទហើយបន្តមកទៀតបាទគឺចូលទី2ដដែលគឺមានបាទ get su បាទ get get coin su ហ្នឹងបាទប្រិមិត្តប្រហែលជាឆ្ងល់ហ៎បាទជា HSO2 coin បាទអាហ្នឹងគេយកធ្វើអីបាទប្រិមិត្តប្រហែលជាឆ្ងល់ហ៎បាទអាហ្នឹងគេយកធ្វើអីបាទឥឡូវមិនបាច់សួរទេបាទប្រិមិត្តខ្ញុំនឹងបង្ហាញប្រិមិត្តតែម្ដងបាទអាហ្នឹងគេយកធ្វើអីបាទឥឡូវយើងទៅបេជីងទាំងអស់គ្នាបាទយើងទៅបេជីងទៅបាទយើងទៅបេជីងនៅកន្លែងនេះហើយប្រិមិត្តប្រហែលជានឹងនឹងឆ្ងល់ហ៎ខ្ញុំទៅបេជីងធ្វើអី GM បាទទៅតែឃើញហ៎បាទប្រិមិត្តโอเคឥឡូវគឺខ្ញុំបើកវាច្រើនតែម្ដងមកបាទបាទខ្ញុំបើក2 3000អញ្ចឹងទៅបាទបន្តមកទៀតបាទពេលដល់បៃជីងបាទប្រិមិត្តឃើញហ្នឹងបាទ Golden Chess បាទគឺជាប្រអប់ណាប្រិមិត្តបាទអាស៊ូហ្នឹងគឺសម្រាប់បាទគឺសម្រាប់ប្រអប់បាទសម្រាប់បើកប្រអប់ហើយប្រអប់ហ្នឹងគឺជាប្រអប់អីបាទប្រអប់ហ្នឹងគឺបើក random បាទគឺ random die level 76បាទប្រិមិត្ត die level 76ឥឡូវគឺខ្ញុំ random ឲ្យប្រិមិត្តបាទហើយ random នេះគឺមិនមែនថាអូយើងប៉ះ SM យើងបាន SM តែមកប៉ះហ្នឹងទេបាទគឺយើងបានប៉ះផ្សេងផ្សេងគ្នាទៀតអញ្ចឹងណាប្រិមិត្តបាទឥឡូវគឺខ្ញុំចូលតែម្ដងទៅបាទឥឡូវយើងយក I want to open បាទthreshold បាទ chest បាទអូខេឥឡូវយើងចូលទៅបាទចុច plop មកបាទគឺនឹងបានបាទអាវុធ level 76បាទនេះបោះប៉ពឹស5និយាយទៅគឺ random គ្រប់ប៉អញ្ចឹងណាប្រិមិត្តបាទឥឡូវយើងចុចទៀតមកយើងនឹងទទួលបានអាវុធផ្សេងផ្សេងដូចជាប៉បាទ SM SC YCO YCA អញ្ចឹងទៅបាទអាហ្នឹងគឺប្រិមិត្តចង់នេះទេបាទចង់ធ្វើមិនខ្មិចក៏បានដែរគឺ random វាទៅបាទបើកស៊ូនឹងដើម្បីយកទៅបាទតែ random បាទគេបាន YCO YCA បាទឃើញហ្នឹងបូក INTA 10% ANT 14 Critical Ready Mix Increase អីចឹងទៅបាទវាបូកចឹងណាប្រិមិត្តគឺអាចចូលទៅតាមអ្វីដែលខ្ញុំប្រាប់ហ្នឹងទៅបាទឥឡូវយើងបន្តទៅមុខទៀតបាទទី3គឺយើងនឹងបើកកាពីបាទអានេះគឺកាពីប៉ level 7បាទកាពីប៉ level 7បាទយើងអាចពាក់មកបាទកាពីប៉ level 7បាទយើងហាត់មកបាទយកកាពីប៉ level 7ហើយបន្តមកទៀតគឺយើងយកអាជីរមូរមកវាមានអាជីរមូរមួយសែតចឹងទៅបាទអាជីរមូរថ្មីក៏យើងអាចប្រើប្រាស់បានផងដែរបាទឥឡូវគឺយើងយកទៅបន្តទៀតយើង clear item ទៅបាទវាពេញពេកហើយបាទបន្តមកទៀតបន្តពីយើងបានអញ្ចឹងហើយបាទគឺយើងនឹងមានកាពីប៉ support ផងដែរបាទគឺមានដូចជាកាពី Golden Singada កាពី Red Cloud បាទ Violet ហើយក៏ដូចជាកាពីបាទDancer បាទប្រិមិត្តប្រហែលជាស្គាល់ហើយបាទកាពីទាំងអស់ហ្នឹងបាទគាត់តែឃើញក៏មានអារម្មណ៍ថានឹកបាទនឹកខ្លាំងមែនតើបាទខ្ញុំឃើញបាទ item មួយ set ទាំងអស់នេះគាត់តែឃើញភ្លឹមមានអារម្មណ៍ថាចង់លេងខ្លាំងមែនតើបាទដូច្នេះប្រិមិត្តកុំភ្លេចចូលទៅ download បាទពួកយើងនឹងដាក់ link បន្តពីដែលយើងធ្វើ video ចប់ឬមួយក៏ពី3ម៉ោងទៀតបាទโอเคបន្តទៀតបាទឥឡូវកុំឲ្យវីដេអូយើងវែងណាប្រិមិត្តណាโอเคឥឡូវគឺយើងចង់ហាត់កាពីលឿនបាទគឺយើងគ្រាន់តែចុច learn មកคลิกមកបាទគឺយើងនឹងហាត់កាពីបានលឿនហើយបាទហើយបន្តមកទៀតបាទគឺយើងបាទកន្លែង outfit នេះគឺខ្ញុំយកហើយហើយកន្លែងទី5គឺយើងអាចបង្កើត gear បានយើង upgrade gear តាមអ្វីដែលយើងចង់ប្រើប្រាស់បាទចង់បង្កើតចង់អីស្រេចចិត្តប្រិមិត្តទាំងអស់គ្នាបាទឥឡូវទី6គឺ weapon effect បាទ weapon effect គឺមានរហូតមើលប្រមាណពណ៌2 4 6 8 10 12គឺ13ពណ៌បាទ weapon effect គឺមាន13ពណ៌ប្រិមិត្តឆ្លាញ់មួយណាគឺពាក់មួយហ្នឹងមកគឺមកឆ្លាញ់បាទនេះឥឡូវមានពលឺពណ៌ទី1បាទអានេះពលឺទី12បាទមានពលឺភ្លឺស្អាតស្អាតពេញនឹងអញ្ចឹងទៅបាទអានេះពលឺទី13បាទឃើញបាទប្រិមិត្តស្អាតស្អាតមែនតើបាទខ្ញុំរៀបរាប់តែពីពលឺនេះទេសម្រាប់ប្រិមិត្តបាទនៅមានពលឺច្រើនទៀតបាទប្រិមិត្តណាឥឡូវពួកយើងចូលទី7បាទចំពោះទី7គឺបាទគឺបាទ merit បាទ merit គឺប្រិមិត្តយកមកបាទចង់បានសុងក៏សុងចង់បានលាវក៏លាវបាទតាមតែអ្វីប្រិមិត្តចង់ពាក់ហើយចង់យកបាទចង់ចូល world ពាក់សុងពាក់លាវអីអ្វីប្រិមិត្តចង់បានក៏បានបាទមានតណៈសុងតណៈលាវអីចឹងទៅណានេះនៅលើ checkpoint គឺអាចទិញបានបាទបន្តមកទៀតគឺលេខ8បាទគឺ clear item បាទលេខ9បាទ energy set បាទនេះគឺជា set របស់ SM បាទគឺ set energy ណាប្រិមិត្តបាទឥឡូវខ្ញុំសាកឲ្យប្រិមិត្តទស្សនាតិចមើលបាទខាងសាប់ energy យូបាទហេអែបាទប្រិមិត្តបាទគាត់តែឃើញគឺចង់លេងតែម្ដងបាទប្រិមិត្តបាទហើយ complete បាទបើសិនជាចង់លេងហើយក៏ដូចជាចង់សាកលបងនៅ server GX beta test បាទ SO2 បាទ GX SO2 beta test នេះគឺអាច download បានបាទបន្តមកទៀតគឺយើងនៅមានបាទនៅមានអីទៀតនៅមានអីទៀតបាទគឺនៅមាន world បាទបច្ចៈប្រាប់ប្រិមិត្តផងណាបាទចំពោះ world គឺយើងមិនមាននៅកណ្ដាលក្រុងគេណាប្រិមិត្តបាទ world គឺយើងមាននៅបាទកន្លែងចាស់របស់យើងកាលពីជាង10ឆ្នាំមុនបាទគឺ world គឺនៅទីនេះបាទ
បាទទីនេះគឺយើងអាច register ឈ្មោះបានបាទនេះគឺកន្លែងលាវបាទប្រិមិត្តចាំណាបាទប្រិមិត្តកាលពីជាង10ឆ្នាំមុនគឺចាំហ่ะបាទគឺកន្លែងនេះគឺលាវបាទហើយនៅកន្លែងនេះគឺសុងបាទឥឡូវយើងទៅកន្លែងសុងបងប្អូនបាទឥឡូវយើងទៅកន្លែងសុងយើងអ្ហាមិនតែមកកន្លែងនេះវិញបាទនេះបាទកន្លែងសុងយើងគឺជាកន្លែងប្រចាំតកោដែរបាទបាទប្រិមិត្តកំភ្លេចចូលទៅ download ផងបើសិនជាប្រិមិត្តចង់តេស្តពីគុណភាព server របស់ពួកយើងបាទអូខេបន្តមកទៀតបាទនេះគឺសុងបាទគឺសុងបាទប្រិមិត្តគឺអាចចោះឈ្មោះបានបាទម៉ោង2ល្ងាចអីគឺចូល world បានដែរបាទ2ល្ងាចម៉ោង4ម៉ោង7ម៉ោង8អញ្ចឹងទៅបាទហើយបន្តមកទៀតគឺជាបាទចុងក្រោយសម្រាប់ server របស់ពួកយើងគឺពួកយើងសូមនិយាយពាក់ព័ន្ធជាមួយនឹង server beta test នេះគឺជា server ដែលមានបាទ version បាទអង់គ្លេសចំនួន90ទៅ 95% បាទគឺនៅបរិវេណទាំងអស់នៃ server របស់ពួកយើងប្រិមិត្តណាគឺបរិវេណទាំងអស់នៅ server របស់ពួកយើងអាចនិយាយបានថាចន្លោះពី90ទៅ 95% គឺជាភាសាអង់គ្លេសទាំងអស់បាទគឺជាភាសាអង់គ្លេសទាំងអស់បាទគឺអង់គ្លេសហ្មងបាទទៅកលៀតណាក៏ជាភាសាអង់គ្លេសដែរប្រិមិត្តបាទដូច្នេះហើយប្រិមិត្តគឺអាចបាទចូលមកលេងហើយក៏ដូចជាចូលមកសាកល្បងនៅ server របស់ពួកយើងបានបាទបើប្រិមិត្តមិនជឿទេបាទគឺប្រិមិត្តបាទទៅខេលនីមួយនីមួយបាទខ្ញុំនឹងទៅខេលនីមួយនីមួយជូនប្រិមិត្តបាទឥឡូវយើងទៅកន្លែងប្រចាំតកោយើងគឺម៉ាដវាងបាទប្រិមិត្តឥឡូវយើងទៅម៉ាដវាងបន្តិចទៅបាទនេះគឺជាម៉ាដវាងបាទគឺកូនចៅយើងគឺទូទាំងបាទក្រុងទាំងអស់គឺសុទ្ធសឹងតែជាភាសាអង់គ្លេសទាំងអស់បាទអង់គ្លេសចំនួន90ទៅ 95% អាចនិយាយបានថា 95% តែជាភាសាអង់គ្លេសអញ្ចឹងណាប្រិមិត្តបាទឥឡូវយើងទៅក្រុងផ្សេងមើលបាទដើម្បីឲ្យប្រិមិត្តបាទបានឃើញក៏ដូចជាបានទស្សនាបាទឥឡូវយើងទៅមើល NPC បាទនៅតាមប៉ាក់តាមក្រុងអីបាទប្រិមិត្តចូលទៅមើលទៅបាទសុទ្ធសឹងតែជាភាសាអង់គ្លេសបាទប្រិមិត្តឃើញទេបាទឥឡូវខ្ញុំទៅប៉ាក់សៅលីងបាទក៏ឃើញជាភាសាអង់គ្លេសផងដែរបាទសឹងតែជាភាសាអង់គ្លេសចំនួន 95% បាទទៅកលៀតណាក៏ជាភាសាអង់គ្លេសដែរឃើញទេប្រិមិត្តបាទឥឡូវយើងទៅកន្លែងណាក៏ជាភាសាអង់គ្លេសដែរបាទមកលេង server SO2 គឺជាភាសាអង់គ្លេសបាទអង់គ្លេសទាំងអស់បាទប្រិមិត្តចុចមកបាទកន្លែងណាក៏ជាភាសាអង់គ្លេសដែរមានតិចបំផុតតែជាភាសាបាទមានលីវៀតណាមហើយនិងចិនបាទក្រៅពីហ្នឹងគឺជាភាសាអង់គ្លេសទាំងអស់បាទហើយជាចុងក្រោយគឺខ្ញុំសូមនិយាយពាក់ព័ន្ធជាមួយនឹង server official របស់យើងបាទដែលពួកយើងគ្រោងនឹងបើកនៅពេលឆាប់ៗនេះបាទចំពោះ server official ពួកយើងនឹងគ្រោងនឹងបើកនេះគឺពេលណាដែលពួកយើងបើក server official លុះត្រាតែពួកយើងធ្វើ server របស់ពួកយើងហើយបាទចំពោះ server official នេះផងដែរគឺយើងបាទបានត្រៀមខ្លួនបាទរួចរាល់សម្រាប់ក្នុងការធ្វើបាទឥឡូវនេះគឺប្រមាណជា 70% ហើយនៅសល់ប្រហែលជា30%ទៀតទេបាទប្រិមិត្តបាទហើយឆ្ងល់ប្រិមិត្តផែឆ្ងល់ចុះ server official ហ្នឹងបើករបៀបម៉េចបាទចំពោះ server official ហ្នឹងគឺបើកចាប់ពី version ដំបូងគេបាទគឺ version 1.01 បាទ 1.00 បាទអស្ចារ្យ 1.00 ដែលជា version 2008ដំបូងគេមកអស់បន្ទាប់មកទៀតពួកយើងនឹង update រហូតទៅដល់ version ចុងក្រោយនៃ GX បាទហើយបន្ទាប់មកទៀតគឺយើងលេងតាំងពី level 1មកលេងមានទាំងបេសកកម្មផ្សេងៗដូចជាការរក level ការមាន mission ផ្សេងៗមាន event និយាយទៅគឺ official ប្រិមិត្តដឹងស្រាប់ហើយថា server official គេលេងបែបម៉េចហ្នឹងណាបាទគឺពួកយើងនិយាយតែប៉ុណ្្នឹងទេពួកយើងគ្រោងនឹងបើក server official បាទបន្ទាប់ពីបាទពួកយើងធ្វើរួចរាល់ពួកយើងនឹងបើក server official ជូនប្រិមិត្តបាទបន្តមកទៀតគឺបាទបន្ទាប់ពី server official យើងដូចជាអស់អីដែលយើងត្រូវនិយាយហើយបាទបើសិនជាប្រិមិត្តមានសំណួរបាទមានអ្វីដែលចង់អាចនិយាយបានថាចង់សួរនាំអីបាទ GM គឺអាចបាទ inbox បាទមកកាន់បាទមកកាន់ page ហើយក៏ដូចជាបាទចូល comment បាទនៅ Chrome video របស់ពួកយើងផងដែរបាទអូខេឥឡូវនេះគឺ video របស់ពួកយើងគឺមានតែប៉ុណ្្នេះទេបាទបើសិនបាទប្រិមិត្តពេញចិត្តហើយក៏ស្រឡាញ់បាទកុំភ្លេចជួយ share ហើយក៏ដូចជាជួយ like បាទ video របស់ពួកយើងបាទហើយក៏ជួយបាទ share ចូល group ផ្សេងផ្សេងផងដែរដើម្បីឲ្យ fan ហើយក៏ដូចជាបាទក៏ដូចជា
បាទអ្នកលេងចាស់ចាស់បាទគាត់នឹកអនុស្សាវរីយ៍កាលពីជាង10ឆ្នាំមុនបាទអាចធ្វើបែបអញ្ចឹងហើយក៏មានអាចធ្វើបែបហ្វ្រីបាទសម្រាប់ player លេងក្នុង beta test បាទដើម្បីតេស្តពីគុណភាព server របស់ GHSO2 របស់យើងបាទហើយចំពោះវីដេអូ GHSO2 official ពួកយើងនឹង update នៅពេលឆាប់ៗនេះបាទអូខេវីដេអូរបស់ពួកយើងគឺមានតែប៉ុណ្ណឹងទេណាប្រិមិត្តបាទបើសិនជាពេញចិត្តមកកុំភ្លេចជួយ share របស់ទាំងអស់គ្នាមួយផងដែរបាទអូខេឥឡូវគឺខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្ណេះសិនណាប្រិមិត្តបាទចាំខ្ញុំនឹង update បន្ថែមទៀតនៅពេលក្រោយទៀតអញ្ចឹងណាប្រិមិត្តបាទអូខេជំរាបលាប្រិមិត្តបាទបាយបាយ